ខេជួបគ្នាទៅហើយអ្នកគ្នាជាមួយនឹង SP Mobile Gaming ថ្ងៃនេះយើងជួបគ្នាជាមួយដៃរត់ម្ដងអញ្ចឹងធីមមានដៃរត់ Granger បណ្ដាំង Franco ជាមួយនឹង Bruno ប៉ះជាមួយនឹង Nana Urnus Alucard ហើយនឹង Waller ជាមួយនឹង Aldo អញ្ចឹងថាតើធីមមួយណានៅទូបានទូជ័យអញ្ចឹងសូមជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតអញ្ចឹងយើងចាប់ផ្ដើមលេងអស់គ្នាI'm gonna make it with you.
không nhận thiết nữa đâu. Con nào cũng là ôn rồi. Lane.
your strategies are pitiful.